កីនាំមកជូនទស្សនាដោយបាទ The Big Bang អឺកាបាកាស៊ូហ្គាស៊ីមានជាស្គម 100% ដែលអ្នកជំនាញជំនុំផ្អែមក៏អាចពឹងកម្លាំងបានក្លាតណែណាគេអើយក្លាតណាបងក្លាតក្លាតណែនឹងមិញណាបងខ្ញុំខ្លាចតែបងដូចជាមិនឃើញក្លាតផងហ្នឹងអត់ទេបងក្លាតក្លាតណែនឹងមិញណែខ្ញុំខ្លាចណាបងខ្ញុំខ្លាចណែដានីដានីតែបងដូចជាមិនឃើញក្លាតទេណាអត់ទេក្លាតក្លាតណាបងក្លាតក្លាតក្លាតណែនឹងមិញខ្ញុំខ្លាចណែខ្លាចណែតែបងដូចជាមិនឃើញក្លាតផងហ្នឹងមិញគឺក្លាតនៅហ្នឹងមិញណាបងអើយអូនក្លាចណាក្លាចណាគឺថាបងមិនមានឃើញអ្វីទេអត់ទេណាបងគឺនៅហ្នឹងមិញណាអើយអូនក្លាចណាបងដានីនេះអូនចង់ធ្វើអីហ្នឹងយើងគឺជាបងប្អូនចដូនមួយនឹងគ្នាណាវាមិនអាចកាត់ឡើងទ្រួយបាននោះទេបងដែនចាំមើលណាតើយើងអាចយកឈ្នះចិត្តដ៏រឹងរូសរបស់ឯងបានតាមរបៀបណាទេមកចាំបងយូហែអត់ទេយើងទៅតែម្ដងទៅចាប់ប្អូនដានីយ៉បងដានីមកល្មមបងដែនចាំដានីផងម៉េតាតាបងម៉ាណែដានីអូយបងដែនជើងដានីដានីនេះអូនកើតអីហ្នឹងគឺអូយជើងតែជើងហ្នឹងទេជួយជើងហ៎អូយអូយជើងណាបងអូនមិនប្រយ័ត្នទោះតសោះមិនហេអូននេះអត់អីទេណាគឺជើងណាបងតោះបងគ្រីអូនឡើងទៅអង្គុយលើចាចាបងប្រយ័ត្នផងណាត្រមតិចតើតោះមិនហើយអូនកុយត្រង់នេះអូយបងជួយមើលនាងតិចមកនេះកន្លែងហ្នឹងហើយនឹងបងធ្វើយ៉ាងម៉េចទៅអញ្ចឹងអូយជឿណាបង
បានធូរខ្លះទេម៉ាយ៉ាយអូននេះគឺឈឺណាស់មកបងច្នាក់គ្រា